ลัดวัตเมียนอาวุธกำจุดพลังจำง่ายง่ายในกัมพูชีเนื้อดำสนายอัศรัตมีประสาท้าก้นขมายกูริเรียนังวัตเมียนอาวุธหยุดตะพรตุ่มเนิบปรูเวจิกาปงเริงสมัติเพียบกาเปียโบราณเพียบตักได้พระวิดาตักสปริงธรรมจิตมีนสาธิตไร้ปิดธรรมจิตจำนวนดอกสกปรกนังตะบ้านตะตุสควอตต้องได้อันตรจิต ISO ประมวลปอนมุ้ยปีปอนดับพรำ ISO มาเผยปีป้วนปีปอนดับพรำใบหาซับนังจีอัมพีพระวิดาตักสปริงสกปรกอาวุธกำจุ้ยพลังจำง่ายง่ายได้เจียประเภทสับปีวุฒกุนโง่นั่งตุ่มเนิบตราบานบังหันวัตมิ้นในกัมพูชีปิดโอบังหันปีวัตมิ้นรถยนต์บำเพ็ญกำจุ้ยพลังเมียนดับปีขนงได้เกสกอชมุท้าอัมเอกเอลโซนบิจำนวนปีเครื่องตราบานใจใจตามบันไดสังคมเฟซบุ๊กให้กอตตัวบ้านกาจับอารมณ์ขบูผ่องได้ชายตอบตนังกาสะสู้ระบาสาปรมิ้นขนงสก็เนียดัมสในอัดสระอาแกะเมเบนเจการ้องนั่งเจียนเนสนาที่กาจำร้องกองยุตโป้ไขมระภูมิมันบานในดังท้าកំជួយផ្លង់ដែលបាញ់បានចងាយឆ្ងាយនេះត្រូវបានដឹកមកដល់កម្ពុជាកាលពីពេលថ្មីថ្មីនេះបើតាមនាយដំស្នៃអសរ័តកំជួយផ្លង់នេះមិនមែនមានតែពីរគ្រឿងនោះទេជាមួយវត្តមានអាវុធទំនើបហើយអាចបាញ់បានរហូតដល់ជាង 1,000 គីឡូម៉ែត្រនេះនាយដំស្នៃអសរ័តបានលើកឡើងថាកូនខ្មែរគួរតែរីករាយនឹងអបអរសាទររាជរដ្ឋាភិបាលកម្ពុជាក្នុងការទិញនូវសពាវុធទំនើបមកបំពាក់ក្នុងវិស័យការពារជាតិព្រោះជួយពង្រឹងដល់សមត្ថភាពនៃការពារបូរណភាពទឹកដីយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរគួរតែរីករាយនឹងសប្បាយចិត្តហើយអបអរសាទរចំពោះអ្វីដែលកងយុទ្ធពលខេមរៈភូមិន្ទយើងទទួលបានថាបំពាក់នៅគ្រឿងសម្ភារៈយុទ្ធោបកដែលទំនើបនេះជាការបញ្ជាក់របស់នាយដំស្នៃអិតសារ៉ាត់បើតាមនាយដំស្នៃអិតសារ៉ាត់កម្មជ្រួចផ្លង់នេះបាញ់ដែលប្រើប្រព័ន្ធបច្ចេកវិទ្យាហើយជាការតែងដោយរាជរដ្ឋាភិបាលកម្ពុជានាយដំស្នៃអិតសារ៉ាត់បានបញ្ជាក់បន្ថែមថាយើងទាំងអស់គ្នាជាខ្មែរត្រូវតែគាំទ្រការបំពាក់នេះធ្វើយ៉ាងម៉េចឲ្យកងទ័ពយើងមានសមត្ថភាពក្នុងការការពារជាតិមាតុភូមិយើងមានគោលបំណងទៅគម្រាមកំហែងនរណាទេគឺដើម្បីតែការពារជាតិរបស់យើងនាយដំស្នៃអិតសារ៉ាត់បានគូបញ្ជាក់ថាតាមរយៈសពាវុធទាំងនេះបើធៀបនឹងប្រទេសជិតខាងគឺមិនទាន់ដល់គេទេតែរាជរដ្ឋាភិបាលនៅតែបន្តប្រឹងប្រែងអភិវឌ្ឍសមត្ថភាពខឿនការពារជាតិកម្ពុជាឲ្យកាន់តែល្អប្រសើរថែមទៀតរាជរដ្ឋាភិបាលយើងបានខិតខំជាបន្តបន្ទាប់ដើម្បីបំពាក់និងកសាងសមត្ថភាពរបស់កងទ័ពរបស់យើងឲ្យល្អយើងទាំងអស់គ្នាជាខ្មែរត្រូវតែរួមសាមគ្គីគ្នាដើម្បីគាំទ្រអបអរសាទរនិងថ្លែងអំណរគុណរាជរដ្ឋាភិបាលដែលបានខិតខំរកយុទ្ធោបកមកបំពាក់ដល់កងយុទ្ធពលខេមរៈភូមិន្ទនេះជាការលើកឡើងរបស់នាយដំស្នៃអិតសារ៉ាត់ទន្ទឹមនឹងការនាំនៅយុទ្ធោបកទំនើបនេះកម្ពុជាក៏កំពុងហ្វឹកហ្វឺនកងទ័ពឲ្យចេះប្រើប្រាស់នៅយុទ្ធោបកទាំងនេះផងដែរប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 50និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព